ទឹកដីបាសេឡូនសិតតាដើមថ្នោតអត់ស្គាល់មានដើមឈើដូចសុខប្រាំងទេដើមថ្នោតមិនដូចដើមថ្នោតសុខខ្មែរទេដើមថ្នោតវាផ្លែប៉ុនប៉ុនមានដៃទេហើយសតបអត់បើសក់ឯណាចំហត់តាំងពីគល់ដល់ចុងអត់អត់សក់ទីកោគឺដើមថ្នោតច្រើនមកគេដែរអូមកគេដែរបាសេឡូនអេស្ប៉ាញមើលទេសភាពអេស្ប៉ាញហើយ